ដំណឹងបន្តពេលនេះចោរសៀមកំពុងតែត្រៀមអាវុធធុនធ្ងន់មានទាំងកំភ្លើងធំយ៉ាងច្រើនវាកំពុងតែបាញ់ផ្លោងមកប្រទេសខ្មែរយើងហើយសូមបងប្អូនដែលជាទាហានកងទ័ពនិងប្រជាជនដែលនៅតាមតំបន់ជាយដែនសូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នានេះពួកវាកំពុងតែលបឆ្មក់ចូលនៅក្នុងព្រៃហើយបងប្អូនសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាការពារសុវត្ថិភាពព្រោះថាពួកវានេះគឺជាចោរឈ្លានពានដ៏កាចសាហាវបំផុតបងប្អូនវាស្រេកឃ្លាននឹងទឹកដីរបស់ខ្មែរយើងណាតែវាមិនទាន់ស្គាល់ឆ្នាំខ្លាំងទេរត់ចែកជើងគ្នាឲ្យបងប្អូនណា ระวัง ឯងកុំចិត្តតែចង់បានទឹកដីគេមកពេក ผู้กองอีก នេះ ไม่ ទាហានពួកវាកំពុងតែដើរល្បាតតាមជាយដែនបងប្អូនសូមប្រុងប្រយ័ត្នទាំងអស់គ្នា มีร่องรอย ឃើញបាញ់បណ្ដោយដល់មិនបាច់ទុកទេពួកអស់នេះ ข้ามไปทีละคนเห็นแล้วครับ កុំនិយាយចរចាមួយពួកវាច្រើនគ្មានប្រយោជន៍អីទេ ตรวจรอบๆก่อน ឃើញពួកវាចូលដីយើងបាញ់បណ្ដោយនេះប្រជាជនគេអបអរសាទរគេបើករថក្រោះមកបងប្អូនម្ដងនេះមិនដឹងជាសង្គ្រាមធំជាងសាមុនឬក៏តូចជាងឯងហើយអាចធំជាងសាមុនបងប្អូនឧថាគេលេងឈុតធំហើយម្ដងនេះ เช็คความที่แล้วครับ นี่កន្លែងបោះតង់គេ ครื่องพร้อมบินส่งขึ้นเลย សង្ឃឹមថា ห่างจากแนวแด ធានខ្មែរយើងឃើញវីដេអូនេះហើយគាត់ เหนือได้เลย នឹងដាក់ឲ្យចំកន្លែងបោះតង់ពួកវាហ្នឹង เครื่องสองดูตามสันเขา ងាប់ទាំងអស់គ្នាបណ្ដោយណា กำลังปรับกล่องแบตเต เอ๊ะ อรี่ สำรอง ពួកអស់នេះ อยู่ที่โต๊ะสื่อสาร ថោកទាបណាស់ แจ้งให้ลูกทีมรับ ចង់បានទឹកដីគេ ได้ครับ ទាំងអដីខ្លួនឯងនៅណាណីចេះតែមក หมายเลขหนึ่งถึงสี่ ចង់បានដែរ พร้อมปล่อยหรือยัง នេះពួកបងប្អូនអើយសិតដ្រូនពួកវាប្រើសិតដ្រូនបងប្អូននេះសូមប្រុងប្រយ័ត្នទាំងអស់គ្នាដ្រូនច្រើនណាស់វាកំពុងតែចុចវិជាណាតែប្រហែសវាទម្លាក់ចំមកកន្លែងយើងពួនហ្នឹងគឺមិនដឹងថាមិនរស់ទេជាប់ហើយបោះតង់ហើយចាប់ដើមធ្វើហើយពួកនេះចង់សូមបងប្អូនខ្មែរយើងនឹងទាហានទាំងអស់ប្រុងប្រយ័ត្នខ្លួនទាំងអស់គ្នាបងប្អូន។